ពេលខ្លះនៅពេលដែលយើងសម្លឹងទៅកាន់ជីវិតគេមើលទៅដូចជារីរីល្អណាស់យើងក៏មានអារម្មណ៍ចំណែននិងមិនពេញចិត្តនឹងជីវិតខ្លួនឯងតែអ្វីដែលសំខាន់ត្រូវដឹងថាមានមនុស្សមិនតិចទេដែលកំពុងសម្លឹងមកកាន់ជីវិតយើងហើយគិតចំណែននឹងជីវិតរបស់យើងដូចគ្នាដែរអ្វីដែលសំខាន់ចូលកំប្រៀបធៀបជីវិតយើងនឹងគេអីគួររៀនរស់រីករាយនឹងជីវិតខ្លួនឯងពេញចិត្តជាមួយអ្វីដែលខ្លួនមានហើយខំបន្តធ្វើកិច្ចការឲ្យកាន់តែប្រសើរទៅមុខទៀត